ជំរាបសួរប្រិយមិត្តនៅក្នុង YouTube ទាំងអស់គ្នាខ្ញុំបាទវិជ្ជបណ្ឌិតពុទ្ធផលីថ្ងៃនេះខ្ញុំចែករំលែកចំណេះដឹងសុខភាពស្ដីអំពីមូលហេតុក្អកចំពោះកុមារតើជំងឺអ្វីខ្លះដែលបង្កឲ្យមានការក្អកចំពោះកុមារសូមអញ្ជើញតាមដានទស្សនាដូចតទៅក្អកចំពោះកុមារមាតិកាមាន2ចំណុចទី1សេចក្តីផ្ដាំទី2មូលហេតុនៃការក្អកចំពោះកុមារមួយសេចក្តីផ្ដាំនិយមន័យក្អកគឺជាការភ្ញូចបញ្ចេញចោលនៅសារធាតុជាស្លេសទៅនឹងផ្លូវដង្ហើមក្អកវាជួយការពារផ្លូវដង្ហើមពីការស្រូបវត្ថុផ្សេងៗពីខាងក្រៅចូលទៅក្នុងសួតក្អកបែងចែកចេញជាពីរក្អកស្រួចស្រាលមានរយៈពេលតូចជាង4សប្តាហ៍និងក្អករ៉ាំរ៉ៃមានរយៈពេលធំជាង4សប្តាហ៍ក្អកគ្រាន់តែជារោគសញ្ញានៃជំងឺមួយតែប៉ុណ្ណោះអញ្ចឹងយើងគ្រូពេទ្យត្រូវតែរកមូលហេតុនៃការក្អកមានជំងឺជាច្រើនដូចខាងក្រោមនេះក្អកស្រួចស្រាលក្អកស្រួចស្រាលគឺសង្កេតថាមានជំងឺរលាកទ្រង់សួតចំពោះកុមារដែលមានអាយុតូចជាង2ឆ្នាំវាបង្កឲ្យមានការត្បៀតទ្រង់សួតធ្វើឲ្យកុមារនោះហត់និងក្អកស្រួចស្រាលមួយទៀតគឺជំងឺ COVID-19 ដែលក្អកជាច្រើនក្អកស្ងួតធ្វើឲ្យរលាកបំពង់កជំងឺមួយទៀតចំពោះកុមារគឺ Laryngotracheobronchitis មានន័យថាគឺជាការរលាកនៅបំពង់សំឡេងបំពង់ខ្យល់និងទ្រសួតដែលមានរោគសញ្ញាក្អកអ្នកជំងឺមានការពិបាកដកដង្ហើមចូលពេលដកដង្ហើមអាចមានលឺសំឡេងគេហៅថា stridor ពាក្យចែកថា stridor មានថាងើតពិសេសពិបាកដកដង្ហើមចូលគឺជំងឺ Laryngotracheobronchitis ក្អកស្រួចស្រាលមួយទៀតគឺជាការមានវត្ថុដុំតូចៗចូលក្នុងខ្យល់ពីច្រើនគឺកើតឡើងដោយសារតែឆ្លក់ជាបាយឆ្លក់ទឹកដោះគោឬក៏ទឹកដោះអាចឆ្លក់ដោយសារក្មេងចូលចិត្តយកវត្ថុជាមកបៀនអាចជាដុំនោះវាធ្លាក់ចូលទៅក្នុងបំពង់ខ្យល់វាធ្លាក់ចូលបំពង់ខ្យល់វាធ្វើបង្កការក្អកដើម្បីបញ្ចេញវត្ថុនេះចេញមកពីខាងក្រៅបើសិនជាដុំនោះវាទំហំធំអាចស្ទះផ្លូវដង្ហើមនឹងត្រឹមតែ5នាទីប៉ុណ្ណោះអាចមានរោគសញ្ញាស្វាយបបេមាត់ឬក៏ស្វាយម្រាមដៃជារោគសញ្ញាទាំងនេះត្រូវប្រញាប់នាំកុមារទៅជួបគ្រូពេទ្យជាបន្ទាន់ដើម្បីសង្គ្រោះក្អកស្រួចស្រាលមួយទៀតទាក់ទងនឹងជំងឺក្អកមាន់គឺការក្អកជាប់រហូតក្អកជាប់រត់តែក្មេងមិនអាចដកដង្ហើមបានក្អករហូតដល់សរសៃភ្នែកឡើងក្រហមវាបង្កឡើងដោយពពួកបាក់តេរី Bacteriaceae ក្អកស្រួចស្រាលមួយទៀតទាក់ទងនឹងជំងឺរលាកសួតក៏បង្កឲ្យមានការក្អកពីជើងក្អកស្លេសតែមានរោគសញ្ញាក្មេងជានិយាយអាចវាប្រាប់ថាឈឺទ្រូងហត់ក្តៅខ្លួនជាច្រើនបង្កឡើងដោយបាក់តេរីឬក៏វីរុសក្អកស្រួចស្រាលមួយទៀតទាក់ទងជំងឺការរលាកឆ្អឹងស៊ីនីសវាអាចបង្កឲ្យត្រូវជារលាកច្រមុះរលាកបំពង់កភ្ញូចឲ្យមានការក្អកក្អកស្រួចស្រាលទាក់ទងនឹងជំងឺការបង្ករោគនៅផ្លូវដង្ហើមផ្នែកខាងលើ
មានដូចជាផ្ដាសាយធម្មតាការរលាកបំពង់កឬក៏រលាកសាច់បំពង់កអាចបង្កឡើងដោយ virus ឬក៏ bacteria នេះក៏មានទស្សនៈនៃការក្អកផងដែរចំពោះក្អករ៉ាំរ៉ៃយើងសង្កេតថាមាននៅក្នុងជំងឺ HERD គឺជាការត្បៀតទងសួតរ៉ាំរ៉ៃហើយមានរសញ្ញាស្អែកជាក្អកហត់ប្រភេទជាហត់គឺការហត់ការដកដង្ហើមចេញពេលខ្លះអាចមានសំឡេងពេលគ្រូពេទ្យស្ដាប់សួតអាចមានសំឡេងភេទជាត្បៀតទងសួតវាជាសំឡេងពួតជាដើមក្អករ៉ាំរ៉ៃមួយទៀតទាក់ទងការភាពមិនប្រក្រតីពីកំណើតទៅលើសួតអាចបង្កឲ្យជាក្អកផងដែរក្អករ៉ាំរ៉ៃមួយទៀតទាក់ទងទៅនឹងការភ្លុះចូលគ្នារវាងបំពង់ខ្យល់ហើយនិងបំពង់អាហារនៅពេលដែលទារកបៅឬក៏បៅទឹកដោះម្ដាយឬក៏ទឹកដោះគោទីបៅអាចទឹកដោះគោនោះអាចចូលទៅក្នុងបំពង់ខ្យល់ពេលដល់ចូលបំពង់ខ្យល់មានជំងឺធ្វើឲ្យធាក់ទឹកដោះគោចេញពីខាងក្រៅស្ដាយជាក្អករ៉ាំរ៉ៃមួយទៀតទាក់ទងជំងឺមួយគោវីស៊ីដូគឺជាជំងឺ genetic មួយដែលវាកើតឡើងភាពមិនប្រក្រតីកើតឡើងក្រាស់នៃទងសួតដូចជា mucus ពីណាមាន mucus ជាជាតិអន្ថើនៅក្នុងទងសួតច្រើនមានការឈ្ងោរពីការក្អកនៅជុំក្រៅនេះក៏ជាមូលហេតុនៃការក្អករ៉ាំរ៉ៃផងដែរក្អករ៉ាំរ៉ៃមួយទៀតគឺការវត្តមាននៅដុំវត្ថុពីខាងក្រៅចូលទៅក្នុងសួតឬទៅឧទាហរណ៍ថាឆ្លាក់មានទំហំតូចការធ្លាក់ចូលក្នុងពុម្ពខ្យល់អាចទៅផ្នែកម្ខាងនៃសួតធ្វើឲ្យកុមារនោះក្អករ៉ាំរ៉ៃរហូតដល់អាចរលាកសួតផងដែរក្អករ៉ាំរ៉ៃមួយទៀតគឺទាក់ទងទៅនឹងការច្រាត្រឡប់មកវិញនៃទឹកអាស៊ីតក្រពះចូលទៅក្នុងពុម្ពខ្យល់ទាក់ទងទៅនឹងកក្រពះរបស់កុមារខ្សោយភាគច្រើនក្អកនៅពេលយប់នៅពេលកុមារនោះដេកទឹកអាស៊ីតវាច្រាចូលទៅបំពង់អាហាររួចទៅដល់បំពង់កឬក៏អាចធ្លាក់ទៅដល់បំពង់ខ្យល់ធ្វើឲ្យរលាកផ្លូវដង្ហើមធ្វើឲ្យកុមារនោះអាចក្អកស្ដាយជាការក្អករ៉ាំរ៉ៃមួយទៀតគឺទាក់ទងនឹងជំងឺអាឡែស៊ីច្រមុះឬក៏បំពង់កជំងឺក្អកស្ងួតទាក់ទងទៅនឹងអាឡែស៊ីជំងឺកាសធាតុជាមួយនឹងផ្សែងឬក៏ក្លិនឬទាក់ទងទៅនឹងការផ្សេងដែលធ្វើឲ្យការបង្កឲ្យមានអាឡែស៊ីធ្វើឲ្យក្អករ៉ាំរ៉ៃផងដែរក្អករ៉ាំរ៉ៃមួយទៀតទាក់ទងនឹងកត្តាផ្លូវចិត្តក៏ជំរុញឲ្យមានការក្អករ៉ាំរ៉ៃដែរដូចជាជំងឺបាក់ទឹកចិត្តឬក៏ជំងឺថប់អារម្មណ៍ពុកកុមារក្អករ៉ាំរ៉ៃទាក់ទងនឹងជំងឺរបេងជាជំងឺរ៉ាំរ៉ៃក្អករ៉ាំរ៉ៃជាភាពក្អកស្លេះកុមារអាចស្ដែងចេញជារូបសញ្ញាស្រកគីឡូហូបអត់បានឬក៏បៅអត់បានក្តៅសាច់ស្ទីងអរគុណចំពោះការទស្សនាតាំងពីដើមរហូតដល់ចប់បើបងប្អូនមានគោលនយោបាយក្អករ៉ាំរ៉ៃសូមប្រញាប់ទៅជួបគ្រូពេទ្យជំនាញដើម្បីពិនិត្យរោគវិនិច្ឆ័យដើម្បីកំណត់នៃការព្យាបាលបានត្រឹមត្រូវជាចុងក្រោយសូមឲ្យបងប្អូនចុច Subscribe Channel សុខភាពរបស់ខ្ញុំដើម្បីទទួលវីដេអូថ្មីៗបន្តទៀតសូមអរគុណ